ាទសូមជម្រាបសួរដល់បងប្អូនបាទសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូខ្ញុំបាទវិជិត្រទាំងអស់គ្នាទីមេត្រីបាទនេះគឺទិដ្ឋភាពនៅខាងឃុំបាទបាត់ត្រង់បាទដែលស្ថិតនៅខាងត្បូងនៃវត្តអន្ទងថ្ងានបាទបងប្អូនឃើញនេះវត្តអន្ទងថ្ងានបាទស្រុកមង្គលបរិខេតបន្ទាយមានជ័យថ្ងៃនេះគឺទឹកបានមកដល់បាទខាងត្បូងវត្តហើយនេះបងប្អូនខាងត្បូងវត្តនោះគឺកន្លែងលោកចំត្រីតែឡូវទឹកឡើងមកខ្លាំងបងប្អូនទឹកឡើងមកលិចឡើងខាងត្បូងវត្តហើយចឹងធ្វើឲ្យត្រីអាចនឹងចេញបងប្អូនអាចនឹងចេញទៅត្រីលោកធំធំបងប្អូនត្រីចាំខាងត្បូងវត្តនេះគឺធំធំបាទចឹងលោកគ្រូដែលរស់នៅឯដែលលោកទៅគង់ឬក៏ទៅខាងប្រទេសក្រៅហ្នឹងលោកគ្រូចៅអធិការនៃវត្តអន្ទងថ្ងានលោកគ្រូបាទមិនមើលនេះមើលស្ថានភាពទឹកឡើងចាំត្រីហ្នឹងបាទឡើងចាំត្រីនៅខាងត្បូងវត្តកណាមកថតឲ្យមើលហើយបាទចឹងបងប្អូនដែលបានខមមិនឲ្យខ្ញុំមកថតទិដ្ឋភាពផ្សេងៗនៅខាងនេះគឺមកមើលទិដ្ឋភាពនៅខាងត្បូងបាទខាងត្បូងនៃវត្តអន្ទងថ្ងានដូចជាទិដ្ឋភាពនៅទៅមុខទៀតបងប្អូនថាទឹកមានពេញបន្លាយនៅអញ្ចឹងទឹកមានតែមួយខាងទេបងប្អូនមកនៅខាងនេះគឺអត់ទាន់ហូរមកដល់ទេនេះខាងនេះគឺចាប់ដើមបាទដីបាក់ស្រុតបណ្ដាបងប្អូនដីគឺកាយអញ្ចឹងចាប់ដើមទឹកចាប់ដើមហូរមកបងប្អូនហូរពីខាងនោះបាទនេះដីចាប់ដើមបាក់មកដោយសារកន្លែងគឺអត់ទាន់មានទឹកដែលចូលសោះឡូវទឹកហូរចូលមកយើងចាប់ដើមបាក់បណ្ដាបណ្ដាហើយមកជើងទីតាំងនេះក៏នៅខាងត្បូងវត្តលោកឋានឃុំបាត់ត្រង់ស្រុកពលបរិខេមទីមន្ត្រីហើយគឺផ្លូវគេធ្វើស្រួលបងប្អូនអញ្ចឹងនៅពេលរសៀលម៉ោង2ម៉ោង3គឺមានបងប្អូនយើងគាត់មកលេងច្រើនណាបងដោយសារកន្លែងទីតាំងថ្មីបាទទីតាំងថ្មីទៅក៏មានបងប្អូនយើងមកលេងច្រើនឡើយយើងធ្វើដំណើរទៅមុខបាទទៅថតនៅកន្លែងនេះគឺមានកន្លែងលោកធ្វើជារនាំងកបត្រីចេញណាប៉ុន្តែទឹកនេះដូចជាมันអាចជាមិនចេញទេបងប្អូនព្រោះថាទឹកមកពីខាងលើនេះច្រើនគួរសមដែរបងប្អូនមើលត្រីមកធំធំហ្នឹងត្រីគឺមកធំធំមែនទែនត្រីលោកចំហ្នឹងបងប្អូនបាទបងប្អូនដែលបងត្រីបានហ្នឹងគឺបានត្រីធំធំនេះបើឃើញហើយអាចចូលមកប្រឡែងដាក់នៅកន្លែងលោកនេះវិញផងត្រីវាចាញ់បានចាញ់អីចឹងបាទព្រោះទប់មិនជាប់ទេបាទមកឃើញហ៎បាទទប់អត់ជាប់ទេហើយកាលនេះគឺអត់ទាន់មានទឹកទេមកខាងទៀតហ៎អត់ទាន់មានទឹកទេមកកន្លែងអាចបាក់ហ្នឹងបងបាក់បដាច់ត្រីគ្រប់ទៅចាប់ព្រោះតែជាឃើញបណ្ដោយបាទទឹកកន្លែងមកថ្មីថ្មីទៅបងប្អូនបាទស្រែស្រូវគឺធម្មតាបងប្អូនទីខ្ញុំផុសត្រូនឲ្យបងប្អូនមើលហើយបាទឥឡូវយើងមកដល់ក្នុងចំណុចនេះគឺមានបងប្អូនយើងដាក់ម៉ោងពេញមកដែរបងប្អូនបាទដាក់ម៉ោងតែមើលទៅម៉ោងហ្នឹងអាចជាប់ត្រីបងប្អូនជាប់ត្រីដែលចាញ់ពីស្រះលោកហ្នឹងព្រោះមានច្រកចាញ់បាទគឺមានថាចាញ់អត់បានទេបងប្អូនគឺមានច្រកចាញ់ប៉ុន្តែលោកមករៀបចំជារនាំងខាំងឯតានេះបាទរនាំងខាំងដើម្បីកុំឲ្យត្រីចាញ់បានណានេះអាលោកដាក់ជាលួសស្នាញ់ផងនឹងលួសអាតូចតូចការពារត្រីចេញខ្ញុំចេញបានតែអត់អត់មកជើងទិដ្ឋភាពដែលខ្ញុំកំពុងទៅថតក្នុងថ្ងៃទី2ខែសីហាឆ្នាំ2024ខាងមុខនោះគឺមានសំណង់មួយហ៎មកខ្ញុំទៅត្រឹមសំណង់ហ្នឹងសិនបងប្អូនថតឲ្យបងប្អូនមើលសិនគឺខ្ញុំនឹងថតទិដ្ឋភាពលើអាកាសឲ្យបងប្អូនមើលពីទិដ្ឋភាពទីតាំងនេះតិចព្រោះទីតាំងនេះគឺជាកន្លែងសំណង់ថ្មីបាទកន្លែងបន្លាយធ្វើថ្មីគេហៅបន្លាយក្តានហ៎បាទឥឡូវខ្ញុំមកដល់ទិដ្ឋភាពទីតាំងនេះហើយប
អូដីចាប់ដើមបាក់ស្របទៅហ្នឹងនេះចាប់ដើមបាក់ស្របទៅវិហៀងបាទចុះហួរមកគឺទៅអត់មានដីទេមកគឺសត្វតែគេដាក់មងបងអានអាដងសសក្នុងទឹកហ្នឹងគេដាក់មងបងហើយគឺសំណងមានមកកលាក់ពីរកលាក់មកកលាក់ពីរកលាក់ហូហែហ្នឹងឥឡូវខ្ញុំអត់បានដល់ថតជាវិញឆ្ងាយទេខ្ញុំនឹងបោះដ្រូនចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនៅខាងសំណងបលាយក្តាននេះបងប្អូនទស្សនាទាំងអស់គ្នាបានបាទឥឡូវខ្ញុំជាដ្រូនគឺចេញពីមុខបាទផ្លងទ្វារវត្តចូលទៅខាងវត្តអំឡុងថ្ងៃឃុំបាត្រង់ស្រុកមង្គលបរិខេតបន្ទាយមានជ័យនេះគឺទិដ្ឋភាពនៅខាងបាទមុខវត្តបាទអំឡុងថ្ងៃនេះពេលបច្ចុប្បន្ននៅឆ្នាំ2024អញ្ចឹងវីដេអូនេះខ្ញុំថតនៅថ្ងៃទី2ខែសីហាឆ្នាំ2024បាទទឹកស្ទឹងគឺព្រាបបងប្អូនទឹកស្ទឹងព្រាបហើយតែអសូវជាហូរបងប្អូនឃើញរៀងនឹងអត់បងប្អូនដោយសារទឹកដូចជាចាល់កន្លែងណាមួយអញ្ចឹងបងប្អូនទឹកអត់ហូរទេដូចនឹងកល់តែម្ដងនៅទីតាំងនេះបាទខ្ញុំនឹងថតបង្ហាញអំពីទិដ្ឋភាពបាទនៅជុំវិញនេះហ្នឹងរហូតដល់បងប្អូនបលាយគេហៅថាបលាយក្តានបងប្អូនបលាយក្តានដែលគេបានស្ដារថ្មីហើយក៏បានកាយយ៉ាងធំតែម្ដងធំជាងស្ទឹងទៀតបងប្អូនធំជាងស្ទឹងមង្គលបរិយយើងនេះពេលបច្ចុប្បន្នទៀតខ្ញុំនឹងថតបង្ហាញចាប់ពីមុខវត្តនេះរហូតដល់ឆ្ងាយបងប្អូន4គីឡូម៉ែត្របាទចម្ងាយដែលខ្ញុំពីទីតាំងខ្ញុំថតដល់បលាយក្តានគឺចំនួន4គីឡូម៉ែត្របងប្អូនបានទស្សនាទិដ្ឋភាពជាហូរហែបាទហើយបងប្អូនក៏លេងមើលខាងឆ្វេងដៃខាងស្ដាំដៃគឺមានទឹកបាទមានទឹកហ្នឹងគឺកន្លែងស្រះលោកចិញ្ចឹមត្រីបងប្អូនចិញ្ចឹមត្រីធំធំមែនទែនបងប្អូនអញ្ចឹងបាទទឹកចំនួនជន់លិចហ្នឹងគឺទីតាំងនេះក៏អាចនឹងបាត់ត្រីលោកច្រើនត្រីធំធំបងប្អូនបងប្អូនបានឃើញខាងក្រោយខ្ញុំបានថតទៅឃើញត្រីផុសឡើងវប់វប់យកតែម្ដងបងប្អូនហើយបើមានបងប្អូនយើងមកលេងមកពេលរសៀលគឺមានអ្នកមកលេងច្រើនតែខ្ញុំថតនេះគឺនៅពេលព្រឹកទេបងប្អូននៅពេលព្រឹកនៅថ្ងៃទី2ខែកខែសីហាបងប្អូនឆ្នាំ2024ហើយគឺទិដ្ឋភាពនៅមុខវត្តហើយមានសាលាបឋមសិក្សាអនុលោកថ្ងៃបាទគេរៀបចំស្អាតបងប្អូនគេបាំងក្រាលការ៉ូឡាពេញមុខទីធ្លាសាលាតែម្ដងហើយសាលាផ្សេងទៀតក៏បានបាទក្រាលបាទចាក់ស៊ីម៉ង់បងប្អូនផ្លូវដើរចូលឲ្យអញ្ចឹងស្អាតបងប្អូនបាទហើយលោកគ្រូចៅអធិការនៅវត្តអនុលោកថ្ងៃបាទដែលលោកគ្រូនិមន្តទៅខាងបាទហើយនេះសមុទ្រនឹងនេះទិដ្ឋភាពនៅវត្តអំឡុងថ្ងៃនៅថ្ងៃទី2ខែសីហាឆ្នាំ2024បាទកណាបានមកថតបាទចែកជូនដល់គ្រូបានទស្សនាក៏ដូចជាបងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាហើយនេះគឺទិដ្ឋភាពនៅវត្តអំឡុងថ្ងៃឃុំបាត់ត្រង់ស្រុកមង្គលបរិខេត្តបន្ទាយមានជ័យមកឥឡូវខ្ញុំនឹងជាដ្រូនទៅឆ្ងាយមែនទែនបងប្អូនចាស់ពីវត្តអំឡុងថ្ងៃនេះរហូតដល់បលាយក្តាន់គេហៅបលាយក្តាន់ណាដែលស្ថិតនៅក្នុងឃុំបាត់ត្រង់ស្រុកមង្គលបរិខេត្តបន្ទាយមានជ័យហើយនៅខាងនេះខាងឆ្វេងដៃហ្នឹងគឺស្រះទឹកលោកចិញ្ចឹមត្រីបាទគឺមានត្រីច្រើនបងប្អូនចាប់ពីនឹងរស់ដល់កាច់កែងហ្នឹងអញ្ចឹងទឹកបើទឹកអាចនឹងលិចគឺអាចណៃនេះបងប្អូនអាចនឹងវាថាត្រីចាញ់ណាតែទឹកអត់ទាន់លិចទេបងប្អូនហើយត្រង់ចំណុចកន្លែងកាច់កែងរៀងមូលបងប្អូនបន្តិចហ្នឹងគឺវាចង់បាក់ដីបងប្អូនចង់បាក់ទំនប់ទៅណៃកន្លែងហ្នឹងបងប្អូនព្រោះតែទឹកមកថ្មីថ្មីទឹកដីយើងទៅតែធ្វើកាយថ្មីថ្មីដែរវាមានរឿងលេចប្រេះបងប្អូនប្រេះប្រេះចង់ចំណុចហ្នឹង
មិនស្រួលមិនស្រួលបាក់ទៅនឹងបងប្អូនបើថាទឹកមកច្រើនគឺអាចបាក់ទៅនឹងតែម្ដងបងប្អូនមកហើយនំជួរនេះគឺមានសំណង់ច្រើនជាហូហែហើយខ្ញុំនឹងជាដ្រូនរហូតបាក់ត្រង់មកចុងបងប្អូនដើម្បីឲ្យបងប្អូនបានឃើញពីទិដ្ឋភាពនៅនិយាយទៅបងប្អូនចង់អាចមកលេងពេលរសៀលរសៀលថ្ងៃអត់ភ្លៀងអត់អីចឹងណាអាចមកលេងកំសាន្តបានព្រោះទីតាំងនេះគឺមានបងប្អូនយើងមកលេងចំនួន2ថ្ងៃទេថាលេងមកលេងច្រើនណាខ្ញុំលើកតែគេថាដែរបងប្អូនតែខ្ញុំអត់ទាន់បានទៅផ្ទាល់ទេថ្ងៃនេះគឺខ្ញុំទៅព្រឹកអញ្ចឹងព្រឹកអញ្ចឹងអត់ទាន់មានបងប្អូនយើងមកលេងច្រើនទេបាទនៅពេលរសៀលបងប្អូនចាប់ម៉ោង2ម៉ោង3ម៉ោង4ម៉ោង5អីទៅគឺបងប្អូនយើងមកលេងយ៉ាងច្រើនកកបាទគឺតម្រៀបជួរគ្នាសាងផ្លូវឲ្យធ្វើថ្មីឲ្យស្អាតបងប្អូនទេសភាពស្អាតខ្យល់អាកាសបរិសុទ្ធល្អណាមួយគឺទឹកមកថ្មីថ្មីទៀតហើយទឹកនេះគឺនៅល្អនៅឡើយទេតែពេលទឹករៀងថ្លាតិចបងប្អូនអាចក្មេងក្មេងឬក៏បងប្អូនដែលចង់ចុះងូតលេងគឺអាចងូតបានបងប្អូនប៉ុន្តែយើងត្រូវមានអាវប៉ុងឬក៏កង់ឡានបាទសម្រាប់ឬធំធំអាចមានកង់ឡានក្មេងក្មេងពាក់អាវប៉ុងផងកង់ឡានផងបានទើបមានសុវត្ថិភាពក្នុងការងូតលេងណាបងប្អូនព្រោះទឹករៀងជ្រៅដែរជាងសម្រាប់តែក្មេងក្មេងចាស់ហើយទឹកគឺអាចងូតលេងបានបើថាក្មេងក្មេងតូចតូចយើងរោទីតាំងណាមួយដែលរៀងទឹករាក់រាក់ឲ្យក្មេងក្មេងងូតតែនៅថ្ងៃនេះគឺអត់ទាន់ងូតអត់ទាន់បានទេបងប្អូនដោយសារបាទទឹកមាននេះបងប្អូនទឹកបើថាទឹកនៅល្អនៅឡើយបាទខ្ញុំនឹងថតបង្ហាញពីទិដ្ឋភាពបងប្អូនឃើញទេសភាពស្អាតមែនទែននៅទីតាំងនេះបាទគឺទីតាំងគឺគេហៅថាផ្លូវនេះផ្លូវបលាយក្តាន់បងប្អូនបលាយក្តាន់ដែលស្ថិតនៅក្នុងខាងលិចនៃវត្តលងឋានឃុំបាត់ត្រង់ស្រុកមង្គលបរិខេមទីមន្តីខ្ញុំនឹងជាដ្រូនរហូតទៅដល់ចុងតែម្ដងបងប្អូនដើម្បីថតទិដ្ឋភាពទីតាំងដ៏ស្រស់ស្អាតនេះចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាហើយបងប្អូនដែលមកពីអេនីសមុទ្រណាចង់មកស្រូបយកខ្យល់អាកាសធាតុបរិសុទ្ធល្អនៅទីតាំងនេះគឺអាចមកបាននៅក្នុងខែនេះគឺទឹកស្អាតមែនទេបងប្អូនទឹកអស់ទឹកស្អាតទេសភាពស្អាតបងប្អូនហើយខ្យល់អាកាសគឺបរិសុទ្ធល្អ 100% បងប្អូនអត់មានធំខ្លួនស្អុយអីទេតែខ្លាចតែស្រែគេបាញ់ថ្នាំដឹងទេបងប្អូនបើថាខ្ញុំទៅនេះគឺអាកាសធាតុបរិសុទ្ធល្អហើយទឹកក៏ច្រើនដែរបងប្អូនឃើញទឹកបាទអញ្ចឹងខ្ញុំនឹងទៅថតឲ្យបងប្អូនទាំងអស់គ្នាថាពេលល្ងាចហ្នឹងមានបងប្អូនយើងមកលេងច្រើនហើយទឹកឡើងជាងនេះឬក៏អត់ហើយត្រង់ចំណុចណាខ្លះដែលរោបាក់រោអីហ្នឹងបងប្អូនឃើញមានកន្លែងកាច់កែងកាច់កែងហ្នឹងគឺប្រហែលជាអាចនឹងរោបាក់ស្រុតហើយបងប្អូនឃើញដីប្រែកាហែងធំធំមែនទែនបាទខ្ញុំនឹងថតបង្ហាញចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនានៅវីដេអូក្រោយៗជាបន្តទៀតអំពីទិដ្ឋភាពទីនេះហើយទីតាំងនេះក៏ទីតាំងមួយដែលអាចបាទបងប្អូនប្រជាកសិករយើងអាចងាយសាត្រីផងបានដែរបងប្អូនបាទបងប្អូនឃើញធំមែនទែនបងប្អូនធំជាងស្ទឹងយើង2 3ដងបងប្អូនធំជាងស្ទឹងមង្គលបរិយយើងនេះខ្ញុំឃើញតាមរូបភាពជាក់ស្ដែងបងប្អូនឃើញទេបាទត្រង់ចំណុចខ្លះក៏តូចខ្លះក៏ធំអញ្ចឹងតែកន្លែងត្រង់ចំណុចតែខ្ញុំកំពុងតែថតបង្ហាញគឺធំមែនទែនបងប្អូនបាទធំខ្លាំងតែម្ដងបងប្អូនឃើញទេបាទគឺធំមែនទែនណាស់ឥឡូវខ្ញុំនឹងជាដ្រូនថតទិដ្ឋភាពពីនឹងរហូតដល់ហាងថាបលាយក្តាន់បងប្អូនដើម្បីថតបង្ហាញចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសបានទស្សនាហើយក៏សូមអភ័យទោសផងដែររាល់ការអធិប្បាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងឬពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរបាទចុះវីដេអូនេះខ្ញុំអត់បានអធិប្បាយយូរទេបងប្អូនគឺខ្ញុំនឹងឲ្យបងប្អូនទស្សនារូបភាពដែលខ្ញុំថតបង្ហាញនឹងតែមានរូបភាពជាហូហែដូចតទៅបាទ